សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងលោកបឺតសម្រាប់នៅពេលនេះចាប់ផ្ដើមបណ្ដុះកូនឲ្យចូលក្នុងវិថីសិល្បៈផ្នែកចម្រៀងហើយ។លោកបាត់សម្រាប់ដែលត្រូវបានហាមឃាត់ពីសំណាក់លោកឪពុកពលគឺអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រមិនឲ្យរូបលោកចូលប្រឡូកនៅក្នុងវិថីសិល្បៈនោះនៅពេលនេះរូបលោកចាប់ផ្ដើមប្រឡូកនៅក្នុងសិល្បៈកំឡុងពេល6ខែចុងក្រោយនេះទទួលបានការគាំទ្រយ៉ាងខ្លាំងការមិនឲ្យប្រឡូកនៅក្នុងវិថីសិល្បៈពីសំណាក់លោកឪពុកគឺមិនអាចហាមចិត្តរបស់លោកបាត់សម្រាប់បាននោះឡើយដោយរូបលោកឆ្លាញ់អាជីពមួយនេះយ៉ាងខ្លាំងហើយត្រូវតែចូលប្រឡូកនៅក្នុងវិថីសិល្បៈឲ្យទាន់តែបានត្បិតថារូបលោកធ្លាប់ឆ្លងកាត់នៅបទពិសោធន៍ផ្នែកប្រដាល់ពិតមែនក៏ប៉ុន្តែផ្នែកប្រដាល់មិនមែនជាចំណូលចិត្តរបស់លោកនោះទេផ្នែកប្រដាល់គ្រាន់តែជាកន្លែងដោះទាល់ដើម្បីរកបាយហូបតែប៉ុណ្ណោះក្នុងការឡើងប្រដាល់ម្ដងលោកបាត់សម្រាប់បញ្ជាក់ថាទទួលបានតម្លៃខ្លួន350,000 ដុល្លារក៏ប៉ុន្តែប្រាក់កម្រៃទាំងអស់នោះมันអាចផ្គត់ផ្គង់ជីវភាពគ្រួសាររបស់លោកបានឡើយកំឡុងពេលនៃការប្រដាល់រូបលោកបានបញ្ជាក់ថាពេលណាដែលវាយទៅលើគេខ្លាំងខ្លាពេករូបលោកក៏មានមនោសញ្ចេតនាណាត់គេហើយក៏មិនចង់ឲ្យគេឈឺខ្លាំងនោះដែរនេះគឺជាចិត្តពិតរបស់លោកបាត់សម្រាប់នៅក្នុងវិថីកីឡាតែវិថីសិល្បៈនេះវិញគឺរូបលោកពិតជាទទួលបានជោគជ័យយ៉ាងខ្លាំងដោយចំណាយពេលមិនដល់6ខែស្រួលបួលផងបែរជាទទួលបានជោគជ័យចូលរួមនៅក្នុងកម្មវិធីអុកញ៉ាមហាសទ្ធិជាច្រើនក្នុងនោះមានដូចជាកម្មវិធីអុកញ៉ាមរតីកម្មវិធីអុកញ៉ាសៀងណាំកម្មវិធីឯកឧត្តមខួងស្រេងនិងចុងក្រោយគឺចូលរួមក្នុងកម្មវិធីដ៏ធំថ្នាក់ជាតិរបស់ក្រសួងមហាផ្ទៃដែលមានគណៈអធិបតីដូចជាឯកឧត្តមអភិសន្ធិបណ្ឌិតសសុខាជាដើមភាពជោគជ័យយ៉ាងឆាប់រហ័សរបស់លោកបឺតសម្រាប់តែបានចាក់គ្រឹះតាំងពីក្មេងមកនោះនៅពេលនេះរូបលោកមិនទុកឲ្យពេលវេលាកន្លងផុតទៅឆ្ងាយនោះឡើយដោយមើលឃើញថាកូនស្រីរបស់លោកមានដងនៅក្នុងផ្នែកសិល្បៈរូបលោកក៏ចាប់ផ្ដើមបណ្ដុះឡើងតែម្ដងដោយលើកទី1គេឃើញវីដេអូរបស់លោកបង្ហោះចេញនៅក្នុង Channel YouTube ផ្លូវការរបស់ជាតិកាមេរ៉ានិង Channel VS Film ដែលមានលោកតាន់ចន្ទាជាអ្នកអត្ថាធិប្បាយជាដើមកំឡុងពេលនៃការបង្ហោះវីដេអូនោះគេឃើញកូនស្រីរបស់លោកបឺតសម្រាប់បានបង្ហាញវត្តមាននៅលើទូកកំសាន្តនាមាត់ទន្លេដែលសកម្មភាពនោះគឺក្មួយស្រីច្រៀងជូនលោកជំទាវម្ចាស់ហាងមនីនិតសំដាប់និងលោកឪពុករួមជាមួយនឹងអ្នកធ្វើដំណើររួមទូកផងដែរកំឡុងពេលនៃការបកស្រាយបទចម្រៀងពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងអមជាមួយនឹងស្នាមញញឹមរបស់ក្មួយស្រីរឹតតែធ្វើឲ្យគេឯងស្ងើចសរសើរយ៉ាងខ្លាំងអំពីសម្រស់និងទឹកដមសម្លេងរបស់ក្មេងស្រីតូចរូបនេះស្ថិតនៅក្នុងការគាំទ្រនៃវីដេអូទី1ដែលគេបានឃើញនោះស្ថិតនៅក្នុងសកម្មភាពទី2ដែលចូលរួមនៅក្នុងកម្មវិធីរបស់អ្នកអុកញ៉ាសៀងណាំជាខួបកំណើតដែលមានការអញ្ជើញចូលរួមពីមនុស្សចាស់ទុំជាច្រើនគេឃើញប្អូនស្រីក៏បង្ហាញវត្តមានក្នុងការបកស្រាយបទចម្រៀងជូនភ្ញៀវក្នុងកម្មវិធីសម្ដាប់ផងដែរដែលក្នុងនោះលោកប៉ាពិតជារំភើបចិត្តយ៉ាងខ្លាំងលោកបាត់សម្រាប់បានឈរថតកូនស្រីដែលកំពុងច្រៀងដោយទឹកមុខញញឹមញញែម
ត្បិតថារូបលោកមិនបង្ហាញថាលោកកំពុងតែបណ្ដោះកូនស្រីនោះទេប៉ុន្តែវាគឺជាការបង្ហាញដោយធម្មជាតិដោយទឹកមុខដោយស្នាមញញឹមរបស់លោកនៅពេលឃើញកូនស្រីបកស្រាយបទចម្រៀងបានយ៉ាងពិរោះលោកបាទសម្រេចដែលធ្លាប់ត្រូវបានឪពុកហាមឃាត់ហើយចំណាយពេលវេលាមិនដល់6ខែនៅក្នុងវិថីសិល្បៈទទួលបានជោគជ័យរូបលោកក៏ទំនងជាគិតថាមិនអាចបណ្ដោយពេលវេលាមួយនេះឲ្យរសាត់ឆ្ងាយបានឡើយកំឡុងពេលដែលរូបលោកកំពុងស្និទ្ធស្នាលជាមួយអ្នកសិល្បៈជាច្រើនត្រូវតែបណ្ដោះកូនស្រីរូបនេះឲ្យដើរតាមគន្លងរបស់ខ្លួនដើម្បីទទួលបានគេឈ្មោះនិងមុខមាត់នៅក្នុងវិថីសិល្បៈផងដែរបើនិយាយអំពីរូបសម្រស់វិញក្មេងស្រីតូចរូបនេះគឺមានរូបសម្រស់ស្រស់ស្អាតខ្លាំងណាស់ហើយក៏ត្រូវបានគេប្រៀបប្រដូចជាមួយនឹងលោកយាយផងដែរដែលលោកយាយធីមវជ្ជរាក៏មានទម្រង់មុខឬក៏ត្រេមុខស្រដៀងទៅនឹងក្មួយស្រីរូបនេះដែរលោកបាត់សម្រេចធ្លាប់លើកឡើងថាត្បិតតែកូនកូនរបស់លោករស់នៅកំព្រាម្ដាយពិតមែនក៏ប៉ុន្តែរូបលោកមិនដែលទុកឲ្យកូនកូនខ្វះភាពកក់ក្ដៅនោះទេតាំងពីតូចដល់ធំគឺរូបលោកព្យាយាមរកប្រាក់ផ្គត់ផ្គង់គ្រួសារយកពេលវេលាមកមើលថែគ្រួសារយ៉ាងកក់ក្ដៅបើទោះបីជាពេលខ្លះរូបលោកឃ្លាតឆ្ងាយពិតមែនតែរូបលោកមិនភ្លេចឧបត្ថម្ភដល់ក្រុមគ្រួសារតូចរបស់លោកឡើយនៅមានក្នុងបង្អែកមួយទៀតគឺលោកយាយធីមរីដែលតែងតែមើលចៅចៅបានយ៉ាងល្អហើយនៅពេលនេះលោកបាត់សម្រេចក៏ចាប់ផ្ដើមងាកមកថែរក្សាកូនឡើងវិញដែរបន្ទាប់ពីការងារសិល្បៈរបស់លោកមមាញឹកយ៉ាងខ្លាំងនៅកំឡុងពេលចុងក្រោយនេះបើតាមការលើកឡើងពីសំណាក់អ្នកគាំទ្រលោកបាត់សម្រេចបានបញ្ជាក់ថាមិនគួរបណ្ដោយពេលវេលាឲ្យកន្លងផុតទៅឡើយដែលកូនស្រីរបស់លោកមានដងសិល្បៈតាំងពីក្មេងហើយចំណូលចិត្តរបស់គេផ្អែកទៅលើសមត្ថភាពក្នុងការច្រៀងបានពីរោះទៀតនោះគឺគួរតែបណ្ដោះគេពីពេលនេះតទៅមួយផ្នែកទៀតគឺទៅលើរូបសម្រស់គឺប្អូនស្រីមានរូបសម្រស់ស្រស់ស្អាតកាត់ទៅរកលោកយាយដែលអាចចូលប្រឡូកនៅក្នុងវិថីសិល្បៈហើយសាងនូវគេឈ្មោះល្បីល្បាញបានយ៉ាងឆាប់រហ័សផងដែរបើយើងក៏លេចទៅមើលឯកឧត្តមសៀងណាំឯនោះវិញដែលពេលនេះគឺកំពុងតែស្រឡាញ់ចូលចិត្តក្រុមគ្រួសាររបស់លោកបាត់សម្រេចយ៉ាងខ្លាំងនោះលោកតែងតែអញ្ជើញលោកបាត់សម្រេចទៅចូលរួមច្រៀងក្នុងកម្មវិធីនេកឋាននៅខេត្តសៀមរាបជាហោហែហើយក៏តែងតែឧបត្ថម្ភជាប្រាក់លើកទឹកចិត្តទៅដល់លោកបាត់សម្រេចដើម្បីផ្គត់ផ្គង់នៅក្នុងគ្រួសារដ៏តូចរបស់លោកដែរស្ថិតនៅក្នុងសកម្មភាពច្រៀងជាលើកទី2របស់ក្មួយស្រីគឺមកពីអុកញ៉ាសៀងណាំជាអ្នកផ្ដល់ឱកាសចូលរួមនៅក្នុងកម្មវិធីខួបកំណើតរបស់អ្នកអុកញ៉ាហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងមានការអាណិតអាសូរដល់ក្រុមគ្រួសាររបស់លោកបាត់សម្រេចបន្តគាំទ្រដល់ក្មួយស្រីដែលជាពន្លកក្នុងវិថីសិល្បៈដ៏ថ្មីសន្លាងគេឃើញមានមនុស្សម្នាជាច្រើនរីករាយអបអរសាទរផ្ទះដៃនៅពេលដែលក្មួយស្រីបកស្រាយបទចម្រៀងហើយក្នុងនោះផងដែរគេឃើញថាលោកបាត់សម្រេចមិនបានហាមឃាត់ដល់កូននោះឡើយមានតែលើកទឹកចិត្តកូនដែលស្រឡាញ់វិថីសិល្បៈក៏ដូចជាជំរុញទឹកចិត្តបន្ថែមទៀតឲ្យកូនបានដល់គោលដៅនៅពេលឆាប់ឆាប់បើសរុបមកវិញនោះគឺលោកបាត់សម្រេចចាប់ផ្ដើមបណ្ដុះកូនស្រីរបស់លោកឲ្យចូលក្នុងវិថីសិល្បៈដូចជារូបលោកដែរដោយទី1គឺក្មួយស្រីរូបនេះមានសមត្ថភាពក្នុងការច្រៀងមានដងមកពីកំណើតនិងទី2គឺមានរូបសម្រស់ស្រស់ស្អាតនេះតែម្ដងបាទដូច្នេះសម្រាប់
ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។